បាទអ្នកទាំងពីរនេះសុទ្ធសឹងតែអ្នកខ្លាំងដូចគ្នាចាំមើលថាតើគូនេះអាចចាប់ទឹកត្រឹមត្រូវឬយ៉ាងណាបាទ3ទឹកចាំមើលថាតើអាចបាទពេញទាំង3ទឹកឬក៏អាចបញ្ចប់មុនក៏ថាបានយើងមិនទាន់ដឹងបាទឥឡូវនេះមុនឈានដល់ការប្រកួតសូមសម្លេងគាំទ្រឲ្យទឹកពិសាកម្ពុជាទាំងអស់គ្នាមួយមកបាទ ចៅក្រមត្រៀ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 មព្រមព្រៀបប្រកួតទឹកពិសាកម្ពុជាសេនាឯកគុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាថៃទឹកទី1 round 1 បាទទឹកទី1គូមិត្តភាពអន្តរជាតិបាទទី5កីឡាករកូននាលអក្បាច់រិនដេវីតជាមួយនឹងកីឡាករចរោតសឹកស៊ីតខុនម៉ាក់បាទឥឡូវនេះចាំមើលថាតើអ្នកណានឹងទទួលបាននៅជ័យជំនះសម្រាប់ការប្រកួតនេះបាទស្ដាំបន្តពីរិនដេវីតតឆ្វេងសងពីបាទចរោតសឹកតស្ដាំបន្តពីរិនដេវីតតឆ្វេងអូអូ គូស1 2 3 4 5 6 7 8បន្តការប្រកួត continue បាទអូយជើងឆ្វេងធ្ងន់ណាស់ ប្រកួតស1 បាទឥឡូវនេះយ៉ាងម៉េចហើយអូយបាទអត់ចាប់ទឹកមួយមែន